បាទនេះរបស់វាចាស់បងប្អូនណាវាខូចហើយគឺកាច់ទៅវាអត់ស្រែកទេអញ្ចឹងអានេះរបស់ខូចដែរប៉ុន្តែវាខ្សោយវាជាអត់ស្រួលអញ្ចឹងក៏ផ្លាស់ប្ដូរវាដូចគ្នាអញ្ចឹងជាមួយអានេះវានៅដើរជាមួយយើងកាច់ទៅជាមួយវាស្រែកបងប្អូនលឺសូរវាស្រែកជាមួយខ្ញុំកាច់ម្ដងទៀតហ្នឹងហើយហើយចាំមើលយើងមកដោតរបស់វានេះវិញចាំតិចស្កប់វីដេអូសិនអានេះអាតេសមិញអានេះលឺសលេងឥឡូវយើងមកមើលអានេះកាច់សោស្ងាត់ឈឹងបងប្អូនណាងាប់បាត់ហើយគឺយើងត្រូវផ្លាស់ប្ដូរមកសំណុំហ្នឹងបងប្អូនណាអញ្ចឹងរាល់អីវ៉ាន់ផ្លាស់ប្ដូរវាមានអីវ៉ាន់កដាលវាមានអីវ៉ាន់ស៊ីនអញ្ចឹងតម្លៃវាក៏ខុសគ្នាតាមហ្នឹងការប្រើប្រាស់ក៏តាមហ្នឹងដែរបងប្អូនណាបើអានេះបើយើងជួសជុលអាចប្រើបានប៉ុន្តែវាខ្សោយវាមូលអត់ដូចចិត្តបើសិនយើងផ្លាស់ប្ដូរទាំងសំណុំប៉ុន្តែរបស់គាត់នេះខូចអស់ហើយអត់អាចជួសជុលបានអានេះគឺត្រូវដូរហើយតែអានេះរបស់ខ្ញុំដែលរបស់គេមុនគេជិះទៅវាមូលទៅឆ្លក់ជិះអត់ស្រួលអញ្ចឹងផ្លាស់ប្ដូរចោលតែបើនេះខូចបាត់ហើយអញ្ចឹងនេះវាទៅមកសំណុំនឹងបាត់ហើយបងប្អូនណាបើបន្ទាប់ពីយើងឆែករកកំហូចវាឃើញអស់ហើយយើងក៏មកផ្លាស់ប្ដូរជាមួយនឹងឈុតម៉ូទ័របូមសាំងថ្មីជូនគាត់ប្រភេទអាល្អហើយយើងមានការធានាត្រឹមត្រូវឲ្យម្ចាស់គាត់រយៈពេល3ខែបើសិនជាមានបញ្ហាទៅលើការម៉ូទ័របូមសាំងនឹងទៀតគឺដូរថ្មីជូនគាត់ដោយអត់មានគិតលុយសំបីតែ100ខ្មែរបងប្អូនណាហើយយើងមកធ្វើការផ្លាស់ប្ដូរទាំងអស់គ្នាហើយនេះគឺជាវិធីផ្លាស់ប្ដូរបាទហើយរាល់ការជួសជុលយើងមានការធានាជូនកន្លែងដែលជួសជុលកន្លែងដែលមិនបានជួសជុលគឺមិនអាចធានាឲ្យបានទេបញ្ជាក់បងប្អូនណាមិនមែនដូរប៉ោលសាំងហើយដូរបូមសាំងឈុតធំហើយដល់ពេលម៉ូតូខូចកន្លែងផ្សេងម៉ៃដាក់ជាងធ្វើអត់កើតណាអត់បានទេណាបងប្អូនណានិយាយចឹងអត់បានទេនឹងធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍ជាងបើថាជាងណាមិនដឹងទេបើថាជាងខ្ញុំអត់ចេះស៊ីគ្រឿងបងប្អូនអត់ចេះធ្វើថោកទាបទេខ្ញុំធ្វើមានទំនួលខុសត្រូវច្បាស់លាស់ណាខ្ញុំសុខចិត្តខាតខ្ញុំអត់ចេះនិយាយកលិចកលុចបាតដៃខ្នងដៃទេណាស់តែភ្ញៀវទេបងប្អូនធ្វើស៊ីខ្ញុំរហូតឥឡូវបន្ទាប់ពីយើងដាក់ចូលហើយយើងដោតដូចយើងដោតដោយម៉ូទ័របូមសាំងចូលហើយយើងមកធ្វើការបើកសោមើលថាវាបាញ់សាំងស្អាតអត់យើងចាប់ចៅវាស្អាតបានមកហើយបងប្អូនឃើញខ្ញុំផ្លាស់ប្ដូរអញ្ចឹងបងប្អូនថាស្រួលអត់ស្រួលទេណាស្រួលតែពេលយើងរកជំងឺឃើញណាវាតែពេលមិនតាន់រកជំងឺឃើញអត់ស្រួលទេបងប្អូនអ្នកខ្លះអត់ដឹងដើរដោះប្រេះបរោះវិញហ្នឹងខ្ទេចខ្ទីម៉ូតូគេអស់បាទហើយសូមផ្ញើជូនទៅបងប្អូនមួយចំនួនបើថាអត់ចេះទេកុំដើរដោះរបស់គេណាបើយើងមិនច្បាស់កន្លែងណាយើងកុំដោះកុំធ្វើរបស់គេឲ្យខូចក្នុងនាមយើងជាជាងបើយើងមិនចេះយើងកុំធ្វើកុំបរោះជាងមួយវាមិនអាចចេះអស់គ្រប់កន្លែងទេប៉ុន្តែយើងកន្លែងដែលយើងមិនចេះយើងកុំដោះប្រាប់ទៅគេទៀតទៅខូចរបស់គេអស់សម្រាប់បងប្អូនមានតម្រូវការជួសជុលម៉ូតូអីប្រភេទអូតូអីជាមួយនឹងការរើម៉ាស៊ីនឬក៏មានបញ្ហាជិះអត់ស្រួលអីជិះកញ្ឆក់កញ្ឆេងជិះឆ្លក់ជិះអត់សូវទៅមុខងាងតែម៉ាស៊ីនបងប្អូនអាចមករកខ្ញុំបានធានាគុណភាពឲ្យបាទបើសិនជាម្ចាស់ម៉ូតូមានសមត្ថភាពដាក់របស់ថ្លៃអីលំការប្រើប្រាស់ក៏វាបានល្អទៅតាមនឹងដែរហើយបើសិនជាម្ចាស់ម៉ូតូគាត់មិនសូវមានលុយដែរទេប្រើបានតែរបស់មុំការធន់ ការជាប់បានយូរក៏វាទៅតាមទឹកលុយដែរបងប្អូនណាវាមិនខុសពីយើងទិញស្បែកជើងតម្លៃ2500ទេនេះបងប្អូនយើងកាច់សោបើសិនយើងតេស្តឃើញវាបាញ់សាងឆ្វាយឆ្វាយទេអញ្ចឹងមកយើងដាក់ចូលវិញមកដឹងតែលុយសុទ្ធហើយដឹងតែដេទៅដឹងតែមួយឆេះឥឡូវយើងមកសៀតដូចហើយបូមសាំងចូលទៅវិញហើយយើងកាច់សោដេមួយឆេះបាត់ហើយអញ្ចឹងវាស្រួលអញ្ចឹងបងប្អូនណាយើងជួសជុលត្រូវកន្លែងយើងជួសជុលអត់ត្រូវកន្លែងចេះដើរដោះរបស់គេខ្ទេចខ្ទីអស់ដើររើម៉ាស៊ីនរើអីពេញហ្នឹងដើរកកាយខ្សែភ្លើងគេខូចអស់ក្នុងនាមយើងជាជាងបើថាមុនយើងសម្រេចចិត្តធ្វើអីមួយយើងឆែកមើលសពសិនមុនយើងចូលទៅដល់ក្នុងម៉ាស៊ីនជាតដើរដោះរបស់គេអញ្ចឹងវីដេអូខ្ញុំក៏ឈានចូលទីបញ្ចប់ដែរបងប្អូន។